សម្ដេចកលាហោមសខេងសម្រាប់បង្កើតក្រុមការងារតាមដានការដោះស្រាយសំណើសំណុំពរនិងមតិយោបល់របស់មហាជនក្នុងFacebook សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្រេចបង្កើតក្រុមការងារតាមដានការដោះស្រាយសំណើសំណុំពរនិងមតិយោបល់របស់មហាជនក្នុងFacebook ឬហៅថាក្រុមការងារFacebook សម្ដេចកលាហោមសខេងតាមសេចក្តីសម្រេចដែលបានបណ្ដាញព័ត៌មានធានអំទទួលបាននៅយប់ថ្ងៃទី 19 ខែកក្កដាឆ្នាំ 2022 បានបញ្ជាក់ថាក្រុមការងារនេះដឹកនាំដោយនាយឧត្តមសេនីយ៍ជាសុគន្ធាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជានាយករងខុទ្ទកាល័យសម្ដេចកលាហោមសខេងជាប្រធានរួមនិងអនុប្រធាននិងសមាជិកចំនួន25រូបទៀតផងដែរ មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាក់លំហែរំសាយរាល់ទុកកង្វល់ អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍